រាល់ថ្ងៃធុញអ៊ីនៅចិត្តផ្ទះខ្ញុំនោះណាបកែឃ្លាំមើលខ្ញុំចេញពីផ្ទះថ្មើណាចូលផ្ទះថ្មើណាទិញអីវ៉ាន់អីខ្លះគឺគាត់ដឹងទាំងអស់និយាយឲ្យចំទៅគាត់ដូចកាមេរ៉ាសុវត្ថិភាពដែលដឹងពីសកម្មភាពហើយនឹងវត្តមានរបស់ខ្ញុំគ្រប់ពេលវេលាទាំងអស់ហុយគួរឲ្យធុញខ្លាំងណាស់ឯងគិតមើលចោះខ្ញុំចង់តែយកកណាត់រុំជុំវិញផ្ទះឲ្យចិត្តកុំឲ្យគាត់ឃើញណែឯងកុំនិយាយអញ្ចឹងបើពិតជាដូចឯងនិយាយមែនបានន័យថាមានមនុស្សម្នាក់ដែលតែងតែចាំព្រួយបារម្ភពីសុខទុក្ខរបស់ឯងដែរគឺអ៊ីហ្នឹងហើយឯងចង់ចូលផ្ទះថ្មើណាចេញពីផ្ទះថ្មើណាចង់សេពគប់អ្នកណាចេញពីផ្ទះថ្មើណាគាត់ដឹងទាំងអស់អញ្ចឹងថ្ងៃណាមួយឯងមានគ្រោះថ្នាក់អីគឺប្រកាសជាគាត់តែម្នាក់គាត់ដែលអាចដឹងបានណាតែខ្ញុំវាធុញណាស់ជីវិតមានសម្ពាធដូចជាអ្នកទោសរបស់គាត់អញ្ចឹងខ្ញុំធុញណាស់ឯងយកគាត់ទៅណាឲ្យបាត់ទៅនេះគឺមកពីឯងបដោតសំខាន់ទៅលើតែរឿងអវិជ្ជមានច្រើនពេកថ្ងៃណាមួយគាត់ប្រកាសជាចេញផ្លែផ្កាវិជ្ជមានសម្រាប់ឯងជាមិនខានទេណាស្រីដាអើនិយាយអញ្ចឹងខ្ញុំកំពុងតែដាក់ពាក្យបួកទៅរៀននៅបរទេសប៉ុន្តែមានអារម្មណ៍ថាភ័យខ្លាំងណាស់ក៏ហួយអើយថ្ងៃទៅសម្ភាសឯងអាចជូនខ្ញុំទៅបានទេខ្លាចភ័យអាញីអាញ័រខ្លាំងពេកច្រឡំជេរម៉ែអ្នកសម្ភាសអីអូងាប់បដ ாய் អីខ្ញុំពីព្រោះត្រឡប់ខ្ញុំមាត់រៀងល្អិលបន្តិចដែរអីអាបើឲ្យគ្នាទៅជាមួយប្រកាសជាសើចងាប់អីព្រោះដឹងថាមនុស្សឯងជាមនុស្សបែបមិនពិតប្រកបបើអង្គុយមើលពេញគេសម្ភាសហ្នឹងណាគឺអូទប់សើចជាប់ទេឃើញពួកម៉ាក់ត្រឹមត្រូវសំដែងឲ្យសុទ្ធអូបើអញ្ចឹងដឹងមិនមកទេនេះប៉ុន្តែកុំទាន់ព្រួយបារម្ភអីនៅសល់ពេលពីរថ្ងៃទៀតដែរតើឥឡូវនេះយើងមកដឹងពីរឿងសប្បាយមួយគឺខែថ្មីឱកាសថ្មីឱកាសឈ្នះរង្វាន់ iPhone ជាច្រើនស៊េរីដែលគ្រាន់តែលោកអ្នកធ្វើការបញ្ចូលលុយឬភ្ជាប់កម្រងកាដូចាប់ពី1ដុល្លារឡើងទៅតាមរយៈ app e-money ABA Aclida ឬ Wing ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែកក្កដាឆ្នាំ2026លោកអ្នកនឹងទទួលបានសារជូនដំណឹងលេខកូដ8ខ្ទង់ពីមិត្ត Phone ដើម្បីចូលរួមចាប់រង្វាន់ប្រចាំខែរួមមាន iPhone Air 1រង្វាន់ iPhone 14 Pro Max 1រង្វាន់ iPhone 15 Pro Max 1រង្វាន់ការចាប់រង្វាន់នឹងប្រព្រឹត្តទៅនៅរៀងរាល់ថ្ងៃទី4នៃខែបន្ទាប់វេលាម៉ោង10ព្រឹកតាមរយៈការផ្សាយផ្ទាល់លើ Facebook Page និង YouTube Channel ផ្លូវការរបស់មិត្ត Phone សម្រាប់ព័ត៌មានបន្ថែមទាក់ទងទៅលេខ1204ឬ097 9 097 097សៃហួយអើយខ្ញុំឈឺជើងណាស់ដើរលេងច្រើនពេកលើសជាតិដើរអង្គុយយូរមិនបានទេប៉ែតថាឲ្យសម្រាប់3ថ្ងៃសិនជាដាច់ខាតបើមិនអញ្ចឹងទេណាដាច់ជើងហើយស្អែកចាត្រូវទៅសម្ភាសអើយគិតមិនទៅមិត្តហែងជួយទៅសម្ភាសជំនួសគ្នាបានអត់ទេដើរលេងជាមួយគ្នាយូរហើយហែងប្រកាសជាដឹងច្បាស់ហើយថាគ្នាជាមនុស្សបែបណានោះអេមិនកើតទេគ្នាមិនមែនជាឯងធ្វើមិនដឹងលំអិតរឿងឯងទៅអូនឹកឃើញហើយដល់ពេលដែលអ៊ីអ្នកចិត្តខាងមានប្រយោជន៍សម្រាប់ឯងហើយឆាប់ឡើងមិត្តអញ្ចឹងតាមដល់មីងស្គាល់តើស្រីដាជាមនុស្សសិលឡែសិលឡាដែរឬទេអូស្រីដារុំទុំសភាពរៀបសារព្រលឹមបាត់ប្រលប់ចូលមិនដែលដើរលេងផឹកស៊ីយប់អីទេឲ្យតែព្រះអាទិត្យលិចកាលណាគឺលិចមុខស្រីដាត្រឡប់មកផ្ទះមិនខានចោះចំណាយចំណូលចិត្តនាងវិញជាអ្វីទៅមីងលៀងចូលចិត្តផឹកតែជ្រក់លីហានិងទឹកអំពៅស្លៀកខោកបយអាវខ្មៅសាប់គប់ជាមួយមិត្តមិត្តដែលសភាពដូចគ្នាមានកាហួយកាហមអីជាដើមហ្នឹងនិយាយឲ្យចំទៅគឺល្អល្អណាស់ដែលមីងបានពិពណ៌នាយ៉ាងក្បោះក្បាយអញ្ចឹងមីងជួយទៅប្រាប់ស្រីដាផងថាអបអរសាទរស្រីដាជាប់អាហារូបករណ៍នេះហើយមានអ្នកឃ្លាំមើល24ម៉ោងមានអីមិនល្អទោះអាវខ្មៅសគាត់ដឹងទាំងអស់